ផែពហុបំណងតម្លៃ140លានដុល្លារគឺជាកំពង់ផែទឹកជ្រៅនៅកម្ពុជានិងខ្លាយជាសរសៃឈាមនៃការដឹកជញ្ជូនរបស់កម្ពុជាទស្សនិកជនជាទីមេត្រីកំពង់ផែពហុបំណងកម្ពុជាត្រូវបានដាក់សម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការនាថ្ងៃទី6ខែមិថុនាឆ្នាំ2024នេះក្រោមអធិបតីភាពសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកំពង់ផែនេះមានទីតាំងស្ថិតនៅភូមិគីឡូ12សង្កាត់កោះតូចនិងសង្កាត់បឹងទូកក្រុងបូកគោខេត្តកំពតកំពង់ផែពហុបំណងកំពតនេះត្រូវបានរំពឹងថានឹងក្លាយជាសរសៃឈាមដ៏សំខាន់សម្រាប់ការដឹកជញ្ជូនតាមផ្លូវសមុទ្ររបស់កម្ពុជាដែលនឹងចូលរួមចំណែកនៅក្នុងការជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យមានកំណើនបន្ថែមទៀតហើយក៏នឹងក្លាយជាកំពង់ផែទឹកជ្រៅមួយបន្ថែមទៀតរបស់កម្ពុជាដែលជួយបំពេញបន្ថែមឲ្យកំពង់ផែស្វាយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វាយ័តភ្នំពេញមួយវិញទៀតការដឹកជញ្ជូនតាមផ្លូវសមុទ្រពីកំពង់ផែពហុបំណងកម្ពុជាទៅកាន់ប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអាចដំណើរការទៅបានដោយពុំចាំបាច់បដូរនាវានៅកំពង់ផែណាមួយឡើយលើកលែងតែការដឹកជញ្ជូនទំនិញទៅកាន់សហរដ្ឋអាមេរិកនិងអឺរ៉ុបដែលតម្រូវឲ្យបដូរនាវានៅកំពង់ផែធំធំមុននឹងទៅដល់គោលដៅចុងក្រោយគម្រោងអភិវឌ្ឍកំពង់ផែពហុបំណងកម្ពុជាដំណាក់កាលទី1នេះបានចំណាយថវិកាសាងសង់ប្រមាណ140លានដុល្លារអាមេរិកគឺជាទុនវិនិយោគរបស់ក្រុមហ៊ុនកម្ពុជាផតគម្រោងនៅក្នុងដំណាក់កាលទី1បានបញ្ចប់ការសាងសង់ជាស្ថាពរស្របតាមលក្ខណៈបច្ចេកទេសនៅហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តសំខាន់ៗរួមមានចំណតនាវាមានបណ្ដោយប្រវែង450ម៉ែត្រនិងទទឹងប្រវែង60ម៉ែត្រមានបង្គោលចុងពួរសម្រាប់នាវាចូលចតអែបចំណតនាវានិងរបាំងការពារការប៉ះទង្គិចនាវាការសាងសង់ទីលានកុងតឺន័រមានទំហំផ្ទៃសរុប 55,000 ម៉ែត្រការ៉េឃ្លាំងស្តុកទំនិញមានទំហំសរុប 8,800 ម៉ែត្រការ៉េអគារត្រួតពិនិត្យទំនិញមានទំហំ 1,330 ម៉ែត្រការ៉េការសាងសង់ច្រកទ្វារចេញចូលផ្នែកខាងមុខមានរបាំងពោះយាមហ៊ុំព័ទ្ធដោយរបងជុំវិញនិងរោងម៉ាស៊ីនភ្លើងចំនួន2កន្លែងបន្ថែមពីនេះក៏មានការសាងសង់អគាររដ្ឋបាលកម្ពុជា3ជាន់មានទំហំសរុប 1,689 ម៉ែត្រការ៉េសម្រាប់ជាការិយាល័យបំពេញការងាររបស់បុគ្គលិកកំពង់ផែមន្ត្រីគយនិងរដ្ឋកោកម្ពុជាមន្ត្រីសុខាភិបាលមន្ត្រីអន្តោប្រវេសន៍និងការិយាល័យរបស់មន្ត្រីមេបញ្ជាការផែនិងការរៀបចំត្រៀមនៅបន្ទប់សម្រាប់ប្រើប្រាស់ជាមណ្ឌលត្រួតពិនិត្យចរាចរណ៍នាវាដែលធ្វើប្រតិបត្តិការចូលចេញតាមផ្លូវទឹកផងដែរដោយឡែកចំពោះដំណាក់កាលទី2និងដំណាក់កាលទី3ក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគ្រោងនឹងសាងសង់ឡើងដោយមានជម្រៅទឹករហូតដល់13ម៉ែត្រដែលនឹងអនុញ្ញាតឲ្យនាវាចំណុះ20,000តោនអាចធ្វើប្រតិបត្តិការចូលចេញកំពង់ផែប្រកបដោយសុវត្ថិភាពនិងមានការសាងសង់នៅថបនីយភ័ណ្ឌផែសម្រាប់អ្នកដំណើរផងដែរគូរំលឹកថារាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យបង្កើតកំពង់ផែនេះឡើងនៅក្នុងអំឡុងឆ្នាំ2005និងត្រូវបានក្រសួងសាធារណការនិងដឹកជញ្ជូនផ្ដល់លិខិតអនុញ្ញាតឲ្យធ្វើការអភិវឌ្ឍសាងសង់ហេដ្ឋារចនាសម្ព័ន្ធកំពង់ផែនៅក្នុងអំឡុងឆ្នាំ2012នៅលើផ្ទៃដីទំហំសរុប207ហិកតាជាកម្មសិទ្ធិរបស់ក្រុមហ៊ុនកម្ពុជាផត